Il est probable que c'est des drones qui ne sont pas partis d'Ukraine. Il est très probable que des forces spéciales drone ទាំងនេះប្រហែលជាមិនមែនដ្រូនដែលបាញ់ចេញពីទឹកដីអ៊ុយក្រែនទេវាអាចថាកម្លាំងពិសេសឬទីភ្នាក់ងារចារកម្មអ៊ុយក្រែននៅក្នុងទឹកដីរុស្ស៊ីជាអ្នកដែលបានបាញ់ដ្រូនទាំងនេះសម្ដៅលើតំបន់ក្រុងមូស្គូនិយាយឲ្យត្រង់ទៅខ្ញុំមិនគិតថាសហរដ្ឋអាមេរិកនិងអង្គការអូតង់មានជាប់ពាក់ព័ន្ធនឹងរឿងដ្រូនទាំងនោះទេព្រោះថាប្រចាំមកលោកនិងសហរដ្ឋអាមេរិកបានបញ្ជាក់យ៉ាងច្បាស់តាំងពីដំបូងទីរួចហើយថាពួកគេគ្មានបំណងលូកដៃដោយផ្ទាល់ឬដោយប្រយោលទៅនឹងអ្វីដែលកំពុងកើតមាននៅលើទឹកដីរុស្ស៊ីទេទោះបីជាសង្គ្រាមអ៊ុយក្រែនបានអូសបន្លាយជាង1ឆ្នាំហើយក៏ដោយក៏ប្រចាំមកលោកនៅតែខ្លាចមានចំនួនដោយប្រយោលជាមួយរុស្ស៊ីនៅក្នុងករណីណាដែលមានគ្រឿងសព្វអាវុធរបស់ពួកគេត្រូវបានប្រើនៅក្នុងទឹកដីរុស្ស៊ីមូលហេតុដែលរុស្ស៊ីចេះតែចង្អុលមុខប្រចាំមកលោកក៏ព្រោះតែក្រោមភ្នែកច្រមុះក្រុងមូស្គូកងទ័ពអ៊ុយក្រែនកំពុងចុះខ្សោយនិងអាចមានសមត្ថភាពបញ្ជូនដ្រូនទៅដល់តំបន់ក្រុងមូស្គូដោយគ្មានជំនួយពីប្រចាំមកលោកបានឡើយផ្ទុយទៅវិញប្រសិនបើអ៊ុយក្រែនម្នាក់ឯងបានធ្វើការងារនេះដោយសមត្ថភាពផ្ទាល់ខ្លួននោះវាជាសក្ខីកម្មដែលបញ្ជាក់ពីការអន់របស់កងទ័ពរុស្ស៊ីដែលកាន់តែជួបការលំបាកក្នុងការវាយប្រហារលើទីក្រុងអ៊ុយក្រែនដូច្នេះការដែលឃើញអ៊ុយក្រែនមានសមត្ថភាពធ្វើដ្រូននិងបញ្ជូនដ្រូនរហូតដល់ក្រុងមូស្គូវាជាការសារភាពពីភាពទន់ខ្សោយរបស់កងទ័ពរុស្ស៊ីRFI FF